ការផ្ញើផ្លពេញបណ្ដាញសង្គមFacebookដោយបានបង្ហោះនៅសកម្មភាពមួយដែលអ្នកបើកបរម៉ូតូដែលជាអង្គរៈការពីមីឈានដល់យកជើងដេញធាក់អ្នកធ្វើដំណើរដោយសារមិនជិះឡានមេកហើយរបស់គេបើសិនករណីនេះជាការពិតហួសហេតុបន្តិចហើយរាជធានីភ្នំពេញដោយនៅថ្ងៃទី12ខែកក្កដាឆ្នាំ2021គឺមានករណីFacebook មួយដែលមានឈ្មោះគាំទ្រគណៈបកប្រជាជនដើម្បីប្រជាជនបានបង្ហោះនៅសកម្មភាពមួយដែលអ្នកបើកម៉ូតូជាអង្គរៈការពារមេឈានដល់យកជើងដេញធាក់អ្នកធ្វើដំណើរដោយសារមិនជិះឡានមេកាយរបស់គេបើសិនករណីនេះជាករណីពិតជារឿងហួសហេតុបន្តិចហើយអ្វីដែលអ្នកធ្វើបំពេញមុខចៅហ្វាយនាយ តែប៉ះពាល់សិទ្ធិអ្នកដទៃជាអង្គើមិនថ្លៃថ្នូរឡើយបើតាមសារព័ត៌មានយើងខ្ញុំសូមដកស្រង់ទាំងស្រុងពីកន្លែងFacebook មួយដែលមានឈ្មោះគាំទ្រគណៈបកប្រជាជនដើម្បីប្រជាជនដែលបានបង្ហោះហើយពិចារណាតាមការគួរនៅមុននេះបន្តិចខ្ញុំបានឃើញហេតុការណ៍មួយដែលកើតឡើងនៅលើផ្លូវចៅអង្គរេក្រមដែលមានអង្គរៈ២ម៉ូតូមានគ្នា៤នាក់ដែលបានជិះតាមឡានម៉ាក់រ៉ូរ៉យពណ៌ខ្មៅដែលមានអង្គរៈ ចរិតលោកជាជនពៀលពួកបានផ្សាបានធាក់ម៉ូតូបងប្រុសម្នាក់ដែលបានជិះនៅលើកន្លងផ្លូវស្ដាំរបស់គាត់ហើយបរោះពីរនាក់ដែលមានការវិជូរតាកតងបានព្យាយាមជិះទៅគៀកគាត់នៅខាងមុខដែលដោយសារជិះវ៉ាជែងមិនបានដោយសារគាត់នៅពីមុខហើយជែងមិនផុតព្រោះគាត់ជិះយឺតៗហើយក៏បានធាក់គាត់ពីក្រោយនឹងចុះមករោគរឿងរោគវាយគាត់ទៀត ហើយនិយាយថាជីនឹងមានមើលឡានគេទីខ្ញុំចង់សួរថាឡានមេគាត់នឹងជាឡានក្បួនឬផ្លូវនឹងធ្វើសម្រាប់តែពួកគាត់ជីទីបើយើងចង់លឿនតាមមេកាយទីយើងជីទៅជិតគាត់ហើយប្រាប់គាត់ទៅថាបងខ្ញុំសុំទៅមុខមួយដើម្បីតាមឡានមេនេះជាសុជីវធម៌នឹងការគោរពអ្នកដទីមិនមែនចរិតពីល ជិះគៀចូលទៅកន្លងផ្លូវគេហើយធាក់ម៉ូតូឲ្យជិះផ្លូវហើយរោគរឿងរោគវាយគេថែមទៀតនោះទេដូច្នេះសូមអញ្ញាធម៌មានសមត្ថកិច្ចមេត្តាជួយបើកភ្នែកមើលនិងចំណាំផងនិងសូមផ្ដាំអស់លោកមួយចំនួនជួយមើលនិងបង្រៀនកូនចៅឲ្យមានសុជីវធម៌ក្នុងការបើកបរផងសូមអរគុណ